បាទសូមជំរាបសួរដល់បងបងបងអូនដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook បាទហើយក៏ជំរាបសួរដែរដល់បងបងបងអូនដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅថ្ងៃនេះខ្ញុំបាទតំណាងក្រុមហ៊ុន EBC បាទក៏ធ្វើការអឺលើកជាវិធានបទមួយទៀតត定ទៅនឹងជំងឺណាជាពិសេសគឺជំងឺត定រោគសញ្ញានៃការដែលបង្ហាញអំពីតម្រង់ណោមរបស់យើងនឹងខ្សោយយីណា តើតម្រង់នោម um, យើងខោយហ្នឹងវាបង្ហាញយ៉ាងម៉េចហើយការយល់អំពីការខោយតម្រង់នោមនេះវាជាឈានទៅរកការថែទាំទុកមុនកុំឲ្យធ្លាក់ខ្លួនណាទៅឈឺឬក៏ខូចតម្រង់នោមទាំងស្រុងធម្មតាជំងឺជាទូទៅបងបងប្អូនយល់ឲ្យថាវាវាមានសញ្ញាបស់វាដែរវាមិនមែនអត់សញ្ញាដែលបង្ហាញទេប៉ុន្តែមកពេលយើងនោះវាអត់យកចិត្តទុកដាក់ឬក៏យើងនោះអត់ដឹង នៅកាលណាយើងអត់ដឹងអត់យកចិត្តទុកដាក់អានឹងជំងឺវិជាដាបទៅមុខហើយណាគប់ជំងឺទាំងអស់វាប្រើឲ្យសញ្ញាណាដើម្បីយើងកាពីទុកមុននោះបាទអញ្ចឹងថ្ងៃនេះគេបានលើកប្រធានបតណាតកតងថាតើរោគសញ្ញាអវ័យខ្លះដែលបង្ហាញអំពីកាដែលយើងមានបញ្ហាខ្សោយតម្រង់ណោមបាទព្រោះសពថ្ងៃនេះសបោអាសបោអ្នកខ្សោយតម្រង់ណោមសពថ្ងៃហ្នឹង ណ៎មូលហេតុរបស់ដោយសាររឿងចំណីអាហាររឿងគ្រឿងផឹកគ្រឿងអីហ្នឹងរឿងឱសថអីក៏អញ្ចឹងដែរបាទឥឡូវមុននឹងចូលទៅដល់សញ្ញាអវ័យខ្លះដែលបង្ហាញថាយើងមានបញ្ហាខ្សោយតម្រង់នោមនៅខ្ញុំបាទក៏ធ្វើការជំរាបជូនតកតងទៅនឹងការផ្សព្វផ្សាយសិនបាទក្រុមហ៊ុន ABC យើងមានការផ្សព្វផ្សាយតាមប្រព័ន្ធ អ uh, ឺ YouTube ក៏មានតាមប្រព័ន្ធផេកណា Facebook Page ក៏មានតាមវត្ថុក៏មានបាទចឹងយើងមានការផ្សព្វផ្សាយទលំតលាយបាទឥឡូវនេះតាមប្រព័ន្ធ YouTube ណាតាមប្រព័ន្ធ YouTube Channel ណា Channel uh, YouTube គឺ EBC ពន្លឺសុខភាពបាទ EBC ពន្លឺសុខភាពណាបងបងប្អូនបងៗដែលចង់ចេះចង់ដឹងចង់យល់ នៅអញ្ជើញទៅក្នុង YouTube ទៅយើងវាយពាក្យថា EBC EBC នឹងជាភាសាអង់គ្លេសហើយដកឃ្លាតិចទៅពលលើសុខភាពអាសកខ្មែរវិញណាអញ្ចឹង EBC ជាប់គ្នាអញ្ចឹងមកណាហើយដកឃ្លាតិចទៅបាទវាយអាសកខ្មែរវិញដាក់ពលលើសុខភាពបាទអញ្ចឹងឃើញហើយយើងចង់មើលអីក៏បានដែរខ្ញុំបាទបង្ហោះច្រើននៅខ្សែវីដេអូតាក់តងទៅនឹងជំងឺ ហើយក៏ដូចជាតាក់ទងទៅនឹងផលិតផលเพจនោះក៏យើងមានដែរបាទเพจហ្នឹងគឺ IBC ពលិសុខភាពដែរណាเพจយើងមានយើងមានដល់ទៅ3ទី1 IBC ពលិសុខភាពណា Facebook page ហ្នឹងទី2គឺ Pang Lee Hou ឈ្មោះខ្ញុំបាទផ្ទាល់ P A N G ហើយដកឃ្លាតិចទៅ L E H O U V ណា ហើយពេច1ទៀតនោះគឺปางលីហៅ ABC ណាបាទអញ្ចឹងនេះជាការប្រព័ន្ធផ្សព្វផ្សាយដែលលោកអ្នកអាចនឹងជើញចូលមើលបានបាទអាចឆ្ងល់អាចអីក៏អាចសួរតាមនឹងបើនៅបើយល់ល្អទេតាក់ទងភ្លាមភ្លាមមកទូរស័ព្ទបដឲ្យទៅព្រោះពេលខ្លះវាអាចយូរបន្តិចតម្រាំបានឆ្លើយអីហ្នឹងហើយបើសិនជាបញ្ហាបន្តៗទៅដល់ហ្នឹងមកទូរស័ព្ទតែមិនងាយស្រួលជាងណា បាទអាយទូរសាពក្រុមហ៊ុន ABC មាន3ប្រព័ន្ធមាន012ឬ015 012ឬ015ក្ដុយនោះ98 11 25 98 11 25ណាមកខ្សែទៀត088 088ហ្នឹងថែមលេខ8មួយទៀតក្ដុយទៀតគឺដូចគ្នា98 11 25បាទអញ្ចឹងនេះជា ទូរសាពរបស់ក្រុមហ៊ុន ABC ណាបាទអញ្ចឹងឥឡូវចូលទៅដល់ប្រធានបတ်ណាចូលដល់ប្រធានអត់តើរោគសញ្ញានៃការខ្សោយតម្រង់ណោមហ្នឹងវាវាមានរោគសញ្ញាយ៉ាងម៉េចណាអញ្ចឹងអាហ្នឹងគឺប្រធានបတ်ដែលសំខាន់ហើយបំនាំដែលលើកប្រធានបတ်នេះគឺចង់ឲ្យឲ្យបងបងបងអ៊ំអ៊ំលោកតាលោកយាយប្រិមិត្តទាំងអស់ណាដែលកំពុងទស្សនាតាម Facebook ក្តីតាម YouTube ក្តីគឺថាឲ្យយល់ បាទដើម្បីឈានតរោកាពីព្រោះកាពីបាននឹងវាអាស្រ័យលើយល់តាហើយបើសិនមិនអត់យល់ក៏កាពីទៅលើអីទៅហើយមិនដឹងថាផលិតផលអីត្រូវត្រូវប្រើដើម្បីកាពីឬក៏មិនដឹងថាត្រូវតមអីប្រយ័ត្នរឿងអីណា អានឹងវាជារឿងចោតមួយណាសម្រាប់សុខភាពអញ្ចឹងហើយបានមនុស្សភាកច្រើនឈឺដោយសារកង្វះខាត់កាយយល់ដឹងដូច្នេះខ្ញុំបាទតំណាងក្រុមហ៊ុន NBC តែងតែលើកពិធីបដទាំង lain នេះយកមកជម្រាបជូនបងប្អូនបងប្អូនលោកតាលោកយាយនឹងដើម្បីផ្ដល់ជាចំណេះហើយកុំភ្លេចជួយ share ឲ្យផងបាទនៅក្នុង YouTube នឹងជួយ share ឲ្យផងបាទបានទស្សនាហើយបានយល់ហើយឲ្យបងប្អូនមិត្តភ័ក្តិសាច់ញាតិសណ្តានឹងគាត់ចេះដែរណាគាត់យល់ដែរ ពពែខ្លាដូចជាបានតែងតែលើកឡើងអញ្ចឹងលុយមានយើងឈឺប៉ិនលុយមានមិនអត់ទេមិនខ្វះទេក្នុងកាកដោះស្រាយប៉ិនមិនដឹងទៅរកដោះស្រាយឯណាដបបីទៅត្រូវណែអានឹងអញ្ចឹងណែហើយយើងយើងអាសាឃើញណែអញ្ចឹងអញ្ចឹងច្រើនណាស់រាំរៃណារាំរៃនឹងឈ្មោះទៅមកទៅមកនឹងណែយើងអាសាឃើញណែហើយដោយតាមគេខ្ញុំសង្កេតឃើញថាអានឹងវាតេកតុងរឿងចំណេះដឹងនឹងឯង បាទហើយនឹងអត់ដឹងព័ត៌មានជួនកលក៏អត់ដឹងព័ត៌មានចឹងដែរណាក៏បាក់ណាអត់ដឹងព័ត៌មានហ្នឹងណាមានលុយវាវាយ៉ាប់ជាងអ្នកអត់លុយផងអ្នកអត់លុយគេអាចទៅរកលុយមកបានគេដឹងណាបើអ្នកមានលុយអត់ដឹងអត់ដឹងរហូតណាអត់ដឹងអីមិនដឹងទៅរកទិញឯណាផលិតផលណាដែលជួយពិតប្រកបបាទហ្នឹងក៏ជាបញ្ហាមួយចឹងបន្តថាសូមជួយ share តតគ្នាផងបាទចឹងរោគសញ្ញានៃការខ្សោយតម្រងនោមណា symptoms of kidney problem បាទអញ្ចឹងតម្រង់នោមយើងដឹងណាតម្រង់នោមបងបងប្អូនយល់ហ្នឹងយល់យល់ពាក្យតម្រង់នោមហ្នឹងដែលជាប្រសាអង់គ្លេសថា kidney ណាថា kidney តម្រង់នោមយើងនៅលើណាកុំច្រឡំអ្នកខ្លះនៅតែមិនមិនយល់តម្រង់នោមប្លោកនោមគាត់ថាតម្រង់នោមមែនទេប្លោកនោមវាសម្រាប់ត្រង់ទឹកនោមមកពីលើមកពីតម្រង់នោមហ្នឹងតាប្លោកនោមវានៅមុខណែឥឡូវមើលរូបប្លោកនោមវានៅមុខណែឃើញណាអានេះប្លោកនោម ຫນ້າផ្លောက်ຫນົມໄຫມតម្រង់ຫນົມຫນៃលើแหน่បាទរូបភាពនេះຫມើឃើញណាសម្រាប់អ្នក Facebook ຫມົດឃើញហ្នឹងប៉ុន្តែសម្រាប់ YouTube ຫມើឃើញព្រោះខ្ញុំដាក់ប្រចាំងទៅចេះដើម្បីຫມើឃើញណាបាទអញ្ចឹងឲ្យយល់ពីតម្រង់តម្រង់ຫນົມຫນៃលើនេះចកេះໃຫ້លើនេះនេះនៅក្រោយហ៎បាទនៅក្រោយហ៎សម្រាប់សម្រាប់ច្រោះនៅសារជាតទឹកណា ក៏ដូចជាសារជាតិកកកកបោជាតិពុលអីផ្សេងផ្សេងដើម្បីច្រោះចេញឲ្យស្អាតឲ្យឈាមហ្នឹងវាស្អាតព្រោះក្នុងឈាមយើងវាសម្បូរតដោយជាតិពុលហ្នឹងណាបាទអញ្ចឹងឲ្យយល់តម្រង់នោមវានៅលើនេះទេកុំយល់ឡំថាដូចដូចប្រសាគេថាខ ساوي កលៀនខ ساوي កលៀនណាណាខ ساوي កលៀនហ្នឹងគឺនៃវាមាន2យ៉ាងពាកខ ساوي កលៀនហ្នឹងសំដៅនៃទី1នោះខ ساوي ផ្លូវភេទ អឺប៉ណ្ណិគេខ្ចោយក្រលៀនអញ្ចឹងណាអញ្ចឹងអានឹងខ្ចោយខ្ចោយក្រលៀនខ្ចោយក្រលៀនហ្នឹងណាអានឹងគឺខ្ចោយផ្លូវភេទភាសាខ្មែរយើងដែលនិយាយគេនិយាយសម្ដៅណាហើយមួយទៀតនៃមួយទៀតគឺមិនមែនខ្ចោយផ្លូវភេទទេគឺខ្ចោយតម្រង់ណោមបាទខ្ចោយក្រលៀនអស់ហើយខ្ចោយតម្រង់ណោមហ្នឹងហើយតម្រង់ណោមឯលើនេះឯលើនេះឃើញទេបាទនៅក្រៅនេះណែតម្រង់ណោមហោះអញ្ចឹងមួយទៀត គេដាក់ខ្សោយផ្លើភេទហ្នឹងមិនមែនតាក់តងខ្សោយគលៀនទេអាខ្សោយខ្សោយអឺមិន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 តាក់តងខ្សោយតំរងណូមឯងភាសាគេហ្នឹងមកគេនិយាយគាត់នឹងខ្សោយខ្សោយខ្ញុំខ្សោយគលៀនអត់ហើយបាទគេហៅខ្សោយផ្លើភេទអ៊ីចឹងយីចឹងណាបាទជុងកាលខ្សោយទៅផ្លើភេទបើតំរងណូមវាប្រកែតែ បាទតម្រងនោមនៅបកែណាអានឹងរឿងរឿងបញ្ហាផ្លូវភេទណាអានឹងរឿងផ្សេងមួយទៀតឃើញណាប្រយ័តច្រឡំគ្នាណាហើយនៃមួយទៀតនោះគេថាខ ساوي កលៀនគេសម្ដៅទៅលើខ ساوي តម្រងនោមនឹងឯងអញ្ចឹងនៃពីរប្រយ័តនៃការនិយាយបាទព្រោះវាមានអ្នកនិយាយហ្នឹងវាមិនច្បាស់លាស់ហើយបើយើងនិយាយភាសាច្បាស់លាស់ទៅមកអាខ ساوي កលៀនខ ساوي កលៀនខ ساوي ខ ساوي ផ្លូវភេទហ្នឹងទៅអាខ ساوي តម្រងនោមខ ساوي តម្រងនោមមកខ ساوي ផ្លូវភេទខ ساوي ផ្លូវភេទមក ណ៎អញ្ចឹងអញ្ចឹងមិនថាពេលខ្លះភាសាន័យហ្នឹងអឺវាអាចនឹងនឹងចាប់យកអត្តន័យអត់បានណ៎ឬក៏វាមានន័យ២ដូចខ្ញុំពន្យល់អញ្ចឹងអញ្ចឹងយើងនិយាយចំហ្នឹងថាខ ساوي តម្រង់ណោមហ្នឹងទៅណ៎កំឲ្យពិបាកនឹងគេកាត់យល់យើងបាទអញ្ចឹងឥឡូវរោគសញ្ញានៃការខ ساوي តម្រង់ណោមណ៎បាទយើងមើលរោគសញ្ញាទី1រោគសញ្ញាទី1 គឺសមត្ថភាពចម្រោះទឹកនោមខោយនាំឲ្យមានចំនួនទឹកនោមតិចជូនកាលនោមក៏អាចធម្មតាប៉ុន្តែភាកច្រើនតិចវាអាចវាអាចដបងអាចដបងម្ដងតិចយ៉ាងទៅម្ដងច្រើនមកណាភាកឲ្យដល់យូរយូរទៅតិចទៅតិចទៅចំនួនទឹកនោមណានោមអត់បានច្រើនទេណាថ្វីត្បិតដែលយើងផឹកទឹកច្រើនយ៉ាងណាក៏ដោយក៏អាចនឹងនោមបានតិចនេះអានឹងអានឹងជាសញ្ញាអីណាជាសញ្ញាឲ្យណាបងបងប្អូនបងប្រយ័ត្ន បាទសិនតើមើលទៅថាឯងដូចទឹកដូចគួសំដែលប៉នោមដូចតាច់អានឹងអត់បានទេណាឃើញតែច្រោះបានតិចណាបើមិនមែនរោគសញ្ញាតែមួយហ្នឹងឯងបង្ហាញអំពីកដែលយើងមានតម្រងនោមខ្សោយមិនមែនរោគសញ្ញាតែមួយទេវាមានរោគសញ្ញាចម្រុះបញ្ចូលគ្នាណាអញ្ចឹងបានថ្ងៃនេះលើកប្រធានបដនឹងយកមកជម្រាបជូនបងបងប្អូនបងប្អូនដើម្បីផ្ដាល់ជាចំណេះដឹងណាបាទអញ្ចឹងចំណាំទៅគឺគឺទី1នោមតាច់ ណះនោមតាច់បានន័យថាចំនួនទឹកនោមចំនួនទឹកនោមហ្នឹងតាច់អត់ច្រើនណាស់បាទហើយយើងហូបទឹកអីធម្មតាអញ្ចឹងទៅឬក៏គួរសំដែរប៉ុន្តែអឺចំនួនទឹកនោមតាច់ណាស់នៅរតិចអញ្ចឹងអាហ្នឹងសញ្ញាបង្ហាញឲ្យយើងដឹងណាប៉ុន្តែយើងមើលលក្ខណៈដែរ ជុងកាល់នោមតិច្ចអេប៉ណ្ណតែបៃកញើសខ្លាំងអាហ្នឹងក៏មានដែរនោមអត់ច្រាដែរតែបៃកញើសអាហ្នឹងសម្រាប់អ្នកលេងកីឡាណាអ្នកលេងកីឡាឬក៏ជុងកាល់អ្នកមានបញ្ហាញើសអីចឹងទៅណាបៃកញើសជោកជោកហ្មងប៉ណ្ណនោមអត់តិច្ចអេនោមតិច្ចអេអាហ្នឹងវាមិនមែនជាសញ្ញានៃខោយតម្រង់នោមទេព្រោះធម្មតាទឹកដែលយើងទទួលទានទៅវាត្រូវចែងទៅតាមពីរ phlou phlou ទី1គឺ phlou នោមនឹងឯងហើយទឹកដែលយើងហូបទៅហ្នឹងណា ផ្លូវទី2ហ្នឹងគឺផ្លូវផ្លូវញើសអញ្ចឹងបើសិនក្នុងករណីមនុស្សនោះបែកញើសច្រើនតែនោមតិចអាហ្នឹងរឿងធម្មតាទេណាធម្មតាទឹកវាចេញផ្លូវញើសច្រើនហើយអញ្ចឹងនោមមួយតិចទេណាហ្នឹងចាំពន្យល់អញ្ចឹងណាបើតែមួយវាអត់បែកញើសហើយញើសអត់បែកអីច្រើនណាស់ណាទេឬក៏អត់សោះហើយសម្រាប់នោមតិចអាហ្នឹងរឿងអាហ្នឹងសញ្ញាណាអញ្ចឹងបងបងបងអូនចាំទៅពីថ្ងៃហ្នឹងសម្រាប់អ្នកដែល គាត់មានបញ្ហាខ ساوي តម្ងនោមឬក៏មិនតាន់ខ ساوي យើងជំនាំអញ្ចឹងទៅចេះទាំងអស់គ្នាទៅណាអានឹងរោគសញ្ញាទី1ណារោគសញ្ញាទី1ទី2ទឹកនោមតិចហើយពុះណាទឹកនោមតិចហើយប៉ះទឹកនោមនឹងពុះទៀតណែមាននេះមានមានពុះនេះទឹកនោមហ្នឹងឃើញនេះបើសិនទឹកនោមពុះហ្នឹងអានឹងក៏ជាបញ្ហាដែរក៏ជាបញ្ហាដែរឃើញទេ ណេះជាសញ្ញាឲ្យយើងដឹងណាសញ្ញាយើងដឹងអានឹងចាប់ដើមខ្សោយហើយខ្សោយតិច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 ចឹងទៅណេះអឺចឹងហើយបានអ្នកខ្លះអត់ដឹងឯងអត់ដឹងសញ្ញាហ្នឹងទុកឲ្យរហូតដល់ខូចតម្រង់ណោមតម្រង់ក៏មានដែរហើយដល់អញ្ចឹងសវ័យសវាឲ្យតែខូចតម្រង់ណោមលៀងឈាមបាត់ហើយឲ្យតែលៀងឈាមចាំហូរលុយតុបទៅផ្ទះប្រហែលល្ងែងចាំលក់ទៅវេលាប្រហែលចាំលក់ទៅបើអញ្ចឹងមានឲ្យស្លាប់ហីទេមួយថ្ងៃអឺមួយខែ4 500 ហើយបូកថ្នាំបូកអីទៀតនឹងចូលមួយទឹកមិនមែនមួយខែទេមួយទឹក4 500អីចឹងទៅបើเลี้ยงឈាមមួយថ្ងៃ2ដង3ដងអីនោះមួយដង80មួយដង80គុណយោទៅហើយបើមួយទឹក3ដងហើយមួយខែវាម៉ានហើយនេះគឺពេល12ដងឲ្យ12ដងគុណគុណនឹងនេះទៅគុណនឹង80ទៅហើយចូលនៅថ្នាំទៀតហ៎ទៅទៅសួរអ្នកเลี้ยงឈាមនោះអស់ប្រមាណផ្ទះទៅសួរហ៎អញ្ចឹងបានថាឲ្យយល់ បាទឲ្យយល់ឲ្យមានចំណេះដឹងណាបាទព្រោះជំងឺនេះជំងឺហ្នឹងខ្លាំងជាងទឹកនោមប្អែមទៀតបាទបាទទឹកនោមប្អែមហ្នឹងក៏នោមខូចចម្រောင်းនោមដែរណាអញ្ចឹងបានតែតិចទៀតនិយាយពីរឿងមូលហេតុនៃខូចហ្នឹងឥឡូវទី2នោមពពុះណាបើសិនតែបងបងបងប្អូននោមពពុះមើលទៅទឹកនោមហ្នឹងពពុះស្គល់ពពុះហ្នឹងមូលហេតុអីពពុះបាទដោយសារវាអសមត្ថភាពចម្រោះសារធាតុប្រូតេអ៊ីន រឿងយល់ថាជាតិសាច់ណាអាចលើសដែលបង្កឲ្យមានទឹកនោមពុះល្អកណាมันថ្លាល្អណាធម្មតាសារធាតុបំពេចណាចេញពីរាងកាយយើងណាមានសារធាតុច្រើនអឺវាមានពុះអឺសារធាតុអ៊ុយរេពុះអឺយូរីនប្រូតេអ៊ីនពុះយូរីកអាស៊ីតណាពុះស្អីច្រើនទៀតណាសារធាតុដែលរាងកាយយើងបំពេចមកហ្នឹងណាបើដល់ពេលវាមានចំនួនច្រើនពេក នៅវាមានចំនួនច្រើនពេកជាពិសេសជាតិប្រូតេអ៊ីនដែលគ្មៃយើងហៅថាជាតិសាច់ណាអានឹងបង្ហាញឲ្យទឹកនោមពពុះហើយនៅពេលដែលមានជាតិប្រូតេអ៊ីននឹងច្រើនពេកនៅក្នុងទឹកនោមណាបាទអញ្ចឹងបើសិននៅក្នុងករណីដែលនោមទៅវាវាវាមិនថ្លាមិនល្អទេហើយពពុះទៀតអានឹងជាសញ្ញាចាប់ដើមខ្សោយហើយណាកុំនៅយូរកុំនៅយូរផ្ដាំឲ្យផ្ដាំទៀតណា ដោះស្រៃចែងលៀងចែងណាថែទ ோம் តំរងនោមព្រោះម៉ាស៊ីនហ្នឹងតាខូចអីយ៉ាប់អីពូទូបីថាសម័យឥឡូវគេដូរบ้านប៉ណ្ណត្រៀមលុយ2 3 4 50000ដុល្លារទៅហើយมันងាយទៀតណាដូរហ្នឹងមិនមែនស្រួលចេះតែដូរบ้านស្រួលស្រួលទេណាបើវៃចាស់ហ្មងដូរអត់កើតទេបើក្មេងនៅដូរบ้านប៉ុន្តែក៏វាអត់ស្រួលដូចអារបោះដើមនេះមករបោះគេយកมาដាក់មិនមែនស្រួលណា ថៃទอมរបស់ខ្លួនឯងថៃទอมរបស់គេអីបាទអញ្ចឹងបងៗបងប្អូនយល់ណាយល់ហើយអញ្ជើញអញ្ជើញប្រយ័ត្នប្រយែងណាគុំគុំធ្វើប្រហែមកមកថៃទอมចេញបើមិនមានសញ្ញាហ្នឹងណាអញ្ចឹងមិននោមតិចឥឡូវនោមពុះណានោមពុះមើលទឹកនោមខ្លួនឯងដល់មើលទេបាទទី3ហើមជើងហើមកជើងហើមខ្នងជើងណែណែអាហ្នឹងអា អានឹងជាសញ្ញាហ្នឹងណាដោយសារណាចម្រោះទឹកມັນបានល្អនោមឲ្យទឹកជ្រាបហូរចូលក្នុងសាច់នោមឲ្យហើមជើងបើធ្ងន់ធ្ងោហើមខ្លួនទៀតធម្មតាយើងត្រូវនោមធម្មតាដូចខ្ញុំនិយាយមិនអញ្ចឹងថាមនុស្សយើងហូបទឹកចូលទៅដល់ពេលហូបទឹកចូលទៅទឹកវាត្រូវចេញទៅតាមផ្លូវនោមហើយនឹងចេញទៅតាមផ្លូវញើសឥឡូវអាញើសហ្នឹងក៏បែកມັນបែកញើសច្រើនហើយអានោមហ្នឹងក៏មិនបានច្រើនចុះទឹកដែលហូបចូលទៅឯណា វាដែលខាត់វាត្រូវជ្រាបចូលទៅសាច់ហើយជ្រាបចូលទៅសាច់ហើយគេណាអញ្ចឹងសាច់ដែលត្រូវជ្រាបចូលទៅហ្នឹងគឺសាច់ណាជើងហ្នឹងខ្លាំងជាងគេពីព្រោះយើងឈោយើងឈោណាធម្មតាយើងឈោទៅអាកម្លាំងទឹកហ្នឹងវាមិនសូវមានឡើងមកលើវាធ្លាក់ទៅក្រៅមកអាទឹកដែលលើសហ្នឹងអញ្ចឹងអ្វីដែលត្រូវចូលហ្នឹងគឺតាមសាយឈាមជ្រាបចូលទៅក្នុងសាច់គេណាអញ្ចឹងសាច់ហ្នឹងឡើងហើមហើមហ្នឹងចុចហ្នឹងគ្រត់ បាទអានឹងជារੂកសញ្ញាហើយគាត់ថាហើមនឹងដបងវាប៉ណ្ណាប៉ណ្ណាវាអាស្រ័យទៅលើបញ្ហាតម្រង់ណោមរបស់យើងវាខ្សោយឬក៏ខ្លាំងឬក៏តិចខ្សោយតិចខ្សោយខ្លាំងអីចឹងណាបាទអញ្ចឹងអានេះគេមិនគ្រាន់តែពយលយល់អញ្ចឹងថាមូលហេតុអីបានវាទៅហើមជើងចឹងមូលហេតុដោយសារទឹកវាជ្រាបចូលអញ្ចឹងហើយបាននៅក្នុងគោលការណ៍សុខភាពណាគឺថាអ្នកដែលឈឺតម្រង់ណោមហ្នឹងគឺមិនអោយហូបទឹកជច្រើនផង បាទកាលណាហូបទឹកជ្រើទៅទឹកវាចាល់វានោមអត់អស់ណាអាញើក៏មិនបែកអាទឹកក៏វាហូរមិនអស់ណាហើយមួយទៀតបើសិនណាវាឡើងខ្លាំងវាអាចចូលសួតណាអាចចូលសួតអាចគួរធណៈទៀតរឿងជ្រើណារឿងជ្រើណាប៉ុន្តែឥឡូវរឿងមួយមួយសិនបកយល់ជូនអញ្ចឹងណាបាទអញ្ចឹងគឺហើមជើងហើយបើធ្ងន់ធ្ងោអានឹងវាជាហើមតទៀតហើមជើងហើមបាយហើមខ្លួនហើមពុកស្ពុលស្ពុល ណែគេកាន់តែមើលហ្នឹងដឹងថាយើងខ ساوي តម្រង់ណោមបាត់អីមិនចាំជាប់ឈាមតម្រើទេណែអ្នកដែលគេយល់អំពីរោគសញ្ញាហ្នឹងអញ្ចឹងហើយបានថាបងបងបងប្អូនលោកតាលោកយាយប្រិមត្តទាំងអស់នៅថ្ងៃនេះខ្ញុំបាទលើកបង្ហាញតកតងទៅនឹងថាតើរោគសញ្ញាអ្វីដែលជារោគសញ្ញាបង្ហាញថាយើងមានជំងឺខ ساوي តម្រង់ណោមឬក៏បញ្ហាផ្នែកតម្រង់ណោមណែតម្រង់ណោមលើនេះណាកុំច្រឡំផ្លោកណោមតែច្រឡំផ្លោកណោមផ្លោកណោមនៅមុខនោះទេណែ នៅមុខក្រៅមកទេណាក្បែរប្រដាប់ភេទយើងនោះហើយអាប្លោកអាតម្រង់នោមឲ្យលើនេះអ្នកខ្លះនៅរិច្រឡំអញ្ចឹងណាអញ្ចឹងប្រយ័ត្នហ្នឹងចាំវជាឲ្យវជាទៀតបាទអញ្ចឹងអឺហើមជើងណាហើមជើងហើមកជើងហើមខ្មងជើងអីមួយជើងហ្នឹងជើងទាំងអស់ហ្នឹងបើហើមតិចតិចដបងដល់យូរទៅធន់ទៅធន់ទៅហើយហ្នឹងមកពីចម្រោះជាតិទឹកឥតអស់អញ្ចឹងបានថាសូម្បីតែដាក់សេរ وم អីក៏គេពិបាកដាក់ដែរ អាចជំងឺតម្រងណោមនេះដាក់សរោមច្រើនក៏បានហូបទឹកច្រើនក៏អត់បានដែរបាទហូបទឹកច្រើនក៏អត់បានជំងឺហ្នឹងបើបាបានជំងឺនេះបើនិយាយថាអញ្ចឹងហើយបានថាឲ្យយល់បងបងប្អូនបងអអដែលកំពុងតាមដានស្ដាប់ហ្នឹងគឺថាស្វែងយល់បាទអញ្ចឹងចំណុចទី3ណាអញ្ចឹងទី1មិញណោមតិច្ចទី2មិញណោមពពុះទី3ហើមជើងណាអាហ្នឹងចាំចាំពីថ្ងៃទៅទី4ឆាប់ហត់ដងហើមໄຂ បាទដូចដូចបានលើកឡើងបាញ់មិញអញ្ចឹងណាកាលណាកាលណាជំងឺនេះវាដាបទៅអាឆាប់ហត់ហ្នឹងច្រើនវារៀងធ្ងន់បន្តិចណាច្រើនដល់កើតជំងឺពេញទីអាហ្នឹងណាបើណដាក់រុកសញ្ញានោះឲ្យដឹងដែរទៅណាហត់ហ្នឹងដោយសារអីដោយសារកាលណាចម្រោះជាតិទឹកអត់អត់ទឹកហ្នឹងវាចូលទៅក្នុងសួតណែអាហ្នឹងអញ្ចឹងទឹកចូលទៅក្នុងសួតវាប៉ះពាល់ទៅដល់នៅផ្លូវសួតហ្នឹងនាំឲ្យហត់ ណ៎ហើយអាយកៀងបៃដូងនៅពេលដែលហត់នឹងធ្វើទុកដល់បៃដូងទៀតណាអានោះរឿងច្រើនអញ្ចឹងណាបាទអញ្ចឹងសញ្ញាយើងចំណាំមើលដែរណាចំណាំមើលជួនកាលអញ្ចេះអាជើងនោះអត់សូវហើមពេលហត់ដោយសារកម្រិតទឹកហ្នឹងវាចូលក្នុងសួតហ្នឹងច្រើនជាងជើងណ៎អ្នកខ្លះអត់អត់ដល់ហត់ទេដោយសារវាអត់ដល់ចូលសួតណាប៉ុន្តែវាទឹកវាចូលជើងច្រើនជាងអញ្ចឹងវាអាស្រ័យទៅលើកម្រិតទឹកចំនួនទឹកហ្នឹងហូរចូលសរីរាង្គណាមួយច្រើនជាងណា បាទក่อนដទាដាក់មកទាំងអស់នេះដើម្បីឲ្យយល់អញ្ចឹងណាឲ្យបងបងប្អូនបងយល់អញ្ចឹងហើយបានថាអ្នកដែលបញ្ហាតម្រង់នោមគេមើលអេកូនៅមើលអេកូសួតនឹងទៀតខ្លាចទឹកវាចូលសួតណាហើយបើថាទឹកវាមានចូលសួតច្រើនអានឹងគេចាប់ដឹងបន្ថយទឹកនៅមិនអោយអ្នកជំងឺហូបទឹកច្រើនណាអញ្ចឹងយើងដឹងដែរខ្លួនយើងនឹងអ្នកឈឺនឹងដឹងឬក៏មិនទាន់ឈឺនឹងដឹងដែរណាបាទអញ្ចឹងគួរតែយល់ទាំងអស់គ្នាអញ្ចឹងចំណុចទី4គឺហត់ហត់ដោយសារទឹកវាចូលសួតណា ចំណ so <laughs> ុចទ uh, su ី5សញ្ញាដែលខសោយតម្រងនោមនោះគឺអស់កម្លាំងណ៎អស់កម្លាំងណែសបូរតែតាមានភៀវទេមកតែញឹកញយណ៎ស៊ូចុះស៊ូឡើងទៅតាក់តងរឿងតម្រងនោមនឹងនោមល្អាក់លោលនោមមិនបានច្រើនហើយអស់កម្លាំងណ៎ណ៎អត់ជាស្រេចមានណ៎មិនមានសញ្ញាណ៎មានស៊ូច្រើនណ៎ ឥឡូវមើលទៅបាទបងបងបងអូនទាំងអស់ដែលបានសួរសំណួរហ្នឹងមើលឲ្យយល់ទៅឃើញចម្លើយវានៅក្នុងចំណេះហ្នឹងហើយបាទអញ្ចឹងទី5គឺអស់កម្លាំងណាខ្សោយកម្លាំងអស់កម្លាំងណាអារម្មណ៍ហ្នឹងគឺគឺខ្សោយផ្ចង់អារម្មណ៍អត់បានទេធម្មតាតើអស់កម្លាំងវាផ្ចង់អារម្មណ៍អត់បានណាអាហ្នឹងជាទូទៅអញ្ចឹងហើយមនុស្សដែលអស់កម្លាំងវាព្រល័យអញ្ចឹងមនុស្សដែលមានកម្លាំងមាំទាំបានគេផ្ចង់បានហើយដល់ខ្សោយហើយវាមានកម្លាំងណាផ្ចង់ទៀតអារម្មណ៍ហ្នឹង ល vời ណាហើយអារម្មណ៍នឹងចូលបោកចបលភ័យភ័យខ្លាចខ្លាចរបៀបដូចថាអឺអាការផ្សងណាបាទអាការផ្សងអាចបានណារបៀបដូចយ៉ាងណាណាបាទជាទូទៅពេលដែលតំរងនោមខ ساوي ការផលិតអកមូនដើម្បីជួយខួរឆ្អឹងនៅក្នុងការផលិតកសិការឈាមកំហំมันគ្រប់គ្រាន់ទេដូច្នេះអ្នកជំនឿខ ساوي ក្របឈាមកំហំមួយទៀត ពេលដែលមានជំងឺក្រោចខ្សោយគ្រាប់ឈាមកំហាប់នាំឲ្យអ្នកជំងឺហេវហត់អស់កម្លាំងផ្ចង់អារម្មណ៍មិនបានល្អអ្នកវាតគ្នាអញ្ចឹងគេនេះធម្មតាចេះបិយលជូនបងបងប្អូនឲ្យជ្រាបបន្តិចនិយាយពីទួលនីតិតម្រងនោមទួលនីតិតម្រងនោមច្រើនណាស់ណាតាំងពីចម្រោះតាំងពីទួលនីតិឯផ្សេងផ្សេងច្រើនជាតិពលអញ្ចឹងណាប៉ុន្តែនៅពេលដែលតម្រងនោមគេចាត់ដើមខ្សោយតម្រងនោមវាបញ្ចេញអកម៉ូនណាបញ្ចេញអកម៉ូនហៅថាអ៊ីប៉ូ ណ៎អីពូហ្នឹងគឺជាប្រភេទអកម៉ូនមួយដែលតម្រង់ណោមបច្ចេញដើម្បីទៅជួយខួរឆ្អឹងក្នុងការផលិតក្របឈាមក៏ហមគេណាបន្តែនៅពេលដែលតម្រង់ណោមនឹងខ្សោយអញ្ចឹងការផលិតហ្នឹងវាអត់គ្រប់គ្រាន់ទេគេនេះវាផលប៉ះពាល់គ្នាអញ្ចឹងណាការផលិតហ្នឹងអត់គ្រប់គ្រាន់នៃការផលិតអកម៉ូនដើម្បីទៅជួយខួរឆ្អឹងព្រោះធម្មតាអ្នកដែលផលិតកោសេកាឈាមសអឈាមក្រហមណ៎គឺគឺអ្នកណា កូជាអឹងណាមេរ៉ូបូនមេរ៉ូនឹងជាអ្នកផលិតកូជាអឹងប៉ុន្តែនៅពេលដែលនៅពេលការផលិតនឹងវាត្រូវមានជំនួយអកមូន2 2តម្រង់ណោមដែលជាអ្នកបញ្ចៃញ៉កប៉ុន្តែឥឡូវតម្រង់ណោមនេះវាខ ساوي ហើយអាអ្នកផលិតអកមូននឹងវាខ ساوي ហើយអញ្ចឹងពេលដែលការផលិតអកមូនខ ساوي ណានៅក្នុងតម្រង់ណោមដូចនេះ អមូនដែលត្រូវទៅជួយគួឆ្អឹងនៅក្នុងការផលិតកោសិកាឈាមក្រហមហ្នឹងគឺថាអត់គ្រប់គ្រាន់ការផលិតកោសិកាឈាមក្រហមអត់បានច្រើននៅពេលដែលការផលិតកោសិកាឈាមក្រហមអត់បានច្រើនវានាំឲ្យមនុស្សខ្វះឈាមហ្នឹងហេតុដូច្នេះហើយបានអ្នកជំនាញហ្នឹងតែងតែបញ្ចូលឈាមណាអ្នកជំនាញខសួយតម្រង់ណោមហ្នឹងអា តែតែបញ្ចូលឈាមបញ្ចូលហើយក៏នៅតែអស់ដែរពីព្រោះតម្រងនោមម៉ាស៊ីនដែលផលិតអកម៉ូននៅក្នុងការជួយខួរឆ្អឹងឲ្យផលិតកោសិកាឈាមក្រហមនោះគឺថាវាខ្វះវាខ្សោយអាម៉ាស៊ីននេះវាខ្សោយដល់ពេលវាខ្សោយទៅវាបានផលិតអញ្ចឹងឈាមខ្វះបាត់ហើយហើយតែឈាមខ្វះមនុស្សវល់បាត់ហើយខ្សោយបាត់ហើយអស់កម្លាំងបាត់ហើយណាអាហ្នឹងអញ្ចឹងគេជទូទៅអញ្ចឹងឲ្យបានវៃតគ្នាហ្មងនៅក្នុង នៅក្នុងសាច់រឿងនៃមួយសារីរឿងហ្នឹងគឺតគ្នាណាអាមួយជួយអាមួយអាមួយជួយមួយឲ្យតខូចមួយឲ្យតខូចបដើបដើទាំងអស់អញ្ចឹងហើយមានតែវិធីយើងសង្គ្រោះថែតទាំទេណាអញ្ចឹងបានចង់ឲ្យបងបងបងអូនយល់បើមិនយល់អាហ្នឹងគឺចប់មិនយល់មិនយល់ប្របាណាប្របាអាហ្នឹងដឹងណាជួយណាបានអញ្ចឹងទៀមទៀអាចំណេះដឹងហ្នឹងជាកតាសំខាន់ណាហើយបើថាមិនតយល់ឬក៏ចង់ថែតទាំអីអញ្ជើញមកក្រុមហ៊ុន EBC មក បាទក្រុមហ៊ុន NBC យកមានផលិតផលជួយដោះស្រាយបានណាចង់បញ្ជាក់ជូនបងប្អូនឲ្យជ្រាបអញ្ចឹងណាយកមានផលិតផលល្អៗជួយសង្គ្រោះតម្រង់ណោមនឹងកុំឲ្យវាខូចហើយគួរតែសង្គ្រោះឲ្យហើយទៅណាសម្រាប់អ្នកមិនទាន់ឈឺណាព្រោះយើងមើលអ្នកដែលឈឺតម្រង់ណោមមើលបបាក់ប៉ុណ្ណាលក់ផ្ទះអស់ប្រមាណអឺយើងមើលមើលឲ្យរសនៅវិធានាប៉ុណ្ណា អឺតាឈឺតំរងនោមហើយគឺគឺនិយាយទៅនៅជាមួយពេតជាប់ហ្នឹងដើរទៅណាក៏អត់កើតដែរបាទដើរទៅណាក៏អត់កើតដែរអាជំងឺហ្នឹងគឺគឺជំងឺនៅជាមួយពេតហ្នឹងបើយកល្អលក់ផ្ទះទៅនៅក្នុងពេតហ្នឹងទៅឈឺអញ្ចឹងហើយនោះបាទព្រោះអាជំងឺហ្នឹងត្រូវទៅរលទៅពេតលូតបាទអត់មានដើរទៅហើលេងដើរឯណាសបាយអីតាមស្រុកតាមខេត្តតាមប្រទេសអីអត់មានទៅរួចទេ ណែគឺរសនៅទាំងចាំមកអាទិតត្រូវជួប8 2ដង3ដងអីមើលមានពេលណាកើតមួយថ្ងៃមួយថ្ងៃត្រៀមចាំមកជួបហើយត្រៀមចាំជួបត្រៀមចាំលុយទៅណែម្ដង3 400ម្ដង4 500អីចឹងទៅអានឹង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 ដឹងឲ្យហើយទៅណែមិនទាន់កើតណែអឺគួរទៅថែតួមកហើយបើអញ្ចឹងទេគ្រូធ្នាក់ណាខ្ញុំតែងទៅជម្រាបជូនជារឿយរឿយហើយ បាទអញ្ចឹងសរុបរួមចំណុចទី5អស់កម្លាំងដោយសារខ្វះឈាមណាបាទហើយមូលហេតុខ្វះឈាមដោយសារតម្រង់នោមយើងវាអត់ផលិតអកម៉ូននៅក្នុងការជួយជួយខួរឆ្អឹងឲ្យផលិតឈាមអញ្ចឹងមនុស្សអស់កម្លាំងខ្សោយកម្លាំងអញ្ចឹងនេះជាចំណុចទី5ណាឥឡូវមើលរោគសញ្ញាប្រហែលប្រហែលហើយ5ចំណុចយកមើលទី1អីទី1យើងមិននោមតိတ်ទី2មិននោមពពុះឃើញទេបាទនោមពពុះនោមតိတ်ឃើញទេ ហើយទី3យើងមិនមិនឆាប់ហត់ណាហើមក៏ដៃហើមក៏ជើងហើយឆាប់ហត់ឃើញទេទី4ហើយទី5មិនអស់កម្លាំងខ្សោយកម្លាំងខ្ចង់អារម្មណ៍មិនបានណាអញ្ចឹងហើយបានថាយើងគួតែមានការយល់ដឹងពីរឿងហ្នឹងណាហើយដល់ពេលយើងមកឥឡូវអ្នកបងប្អូនយើងឬក៏មិត្តភក្តិឬសាច់ញាតិអីជួនកាលគាត់ត្អូញត្អែអំពីរឿងអញ្ចឹងអញ្ចឹងយើងដឹងបាត់ហើយអូមរ៉ៃឯងឥឡូវនាំពពុះនោះមកវិញឲ្យនាំមិនបានច្រើនទៀតឃើញទេ ហើយកំឡុងអស់តែមកនៅផ្សងអារម្មណ៍ក៏មិនបានឡើយដូចលវើទៅលវើទៅមិនដឹងមូលហេតុអីមូលហេតុអីមូលហេតុខោយតម្រង់នោមនឹងឯងប្រាប់ភូមិតែមកបាទហើយតើទៅដោះស្រាយនៅណាណាហេមក IBC មកដោះស្រាយតាមចេញយោបាក់អី IBC គេជួយបានតាយើងចេះជួយប្រាប់គ្នាចឹងទៅគេណាហើយកុំឲ្យអត់ដឹងសោះអើយមិនដឹងតរយណាទេហា អែងគុំដឹងដែរឥឡូវប្រុងហើមជើងហើមអីដែរបើដើរបដើរដែរខ្ញុំទៅរយណាអាដល់គ្នាណាជួយណាស់ទៅឲ្យទាំងបៃទាំងធរហ្នឹងឈឺឲ្យទាំងអស់គ្នាហែអាចឈឺតម្រង់ណោមវិញឈឺមុខឈឺមកផ្ទះណាបាទកូនចៅចាំទៅទៅដេកពេទ្យទៅណានឹងចង់បជាជូនណេះហើយណាតើកាលណាឈឺអញ្ចឹងហើយគឺតែងតែមានបញ្ហាហើយហើយជំងឺហ្នឹងចាំទៅត្រៀមលុយហើយមិនមែនដូចជំងឺអីផ្សេងទេជំងឺនេះត្រៀមលុយទៅ គ <laughs> េថ uh, ាទ <laughs> ឹកនោមផ្អែមជំងឺអ្នកមានអាចតម្រង់នោមឯងមហាស ай អ្នកមានទៀតនោះបាទទឹកនោមផ្អែមមិនទាន់ខូចតម្រង់នោមអីទេប៉ះបើលោតទឹកនោមផ្អែមឲ្យខូចតម្រង់នោមទៀតអាហ្នឹងលឺអាហ្នឹងសៃថៃហៃណាសៃថៃយអាហ្នឹងត្រូវមិនមិនឈ្មោះអញ្ចឹងឲ្យខ្លាយជាសៃថៃហ្នឹងឈ្មោះអញ្ចឹងហៃបានន័យថាទ្របសម្បត្តិទាំងអស់ហ្នឹងត្រូវលក់ទៅមើលអស់ហៃណា បាទឥឡូវទី6ទី6គឺក្អួតចង្អោញឹកញាប់បាទអានេះជាសញ្ញាដែរដែលបង្ហាញអំពីតម្រង់នោមចខ្សោយមូលហេតុដែលដែលក្អួតចង្អោមកពីអីមកពីជាតិពុលវេលងជាតិពុលវេលងជាពិសេសជាតិពូតាសូមណាជាតិពូតាសូមមកឡើងខ្លាំងអពូតាសូមវាមានប្រយោជន៍សម្រាប់រាងកាយយើងប៉ណ្ណោះកុំអោយឡើងខ្លាំងដោយមនុស្សធម្មតា យើងមានជាតិបូតាស្យូមមកប៉ុន្តែវាវាអត់អត់ឡើងខ្លាំងបានឯមកពីតម្រង់ណោមយើងវាចេះចម្រោះចោលបានណ៎នៅពេលដែលវាលឹះវាចម្រោះចោលអញ្ចឹងណាហើយដល់ពេលណែអ្នកឈឺអ្នកខោយតម្រង់ណោមគំថាជាតិបូតាស្យូមសារជាតិពុលផ្សេងផ្សេងក៏ចម្រោះអត់អស់អញ្ចឹងជាតិពុលវាឡើងហើយនៅពេលជាតិពុលឡើងខ្លាំងអានឹងចាប់ដើមធ្វើឲ្យគួរតបីដូងចាប់ដើមដើញាប់ អឺវាជំរុញឲ្យមានក្អួតហើយអាចប្រឈមនឹង꺥បេដូងទៀតបើអាចថាបានដែរបាទអ្នកអ្នកជំងឺច្រើនដល់ស្លាប់ដោយសារ꺥បេដូងហ្នឹងតាអ្នកខ្លះស្លាប់នៅលើក្រែលៀងឈាមហ្នឹងក៏មានដែរជាតិពោះឡើងខ្លាំងពេកទប់មិនបានបាទអញ្ចឹងហើយបានតែរឿងរឿងតម្រង់ណោមហ្នឹងវិញយើងប៉ិនិតមើលគឺថាមានការលំបាកណាបាទមានការលំបាកណាបាទអញ្ចឹងសញ្ញាទី6គឺសញ្ញាក្អួតណាក្អួតញឹកញាប់ ជាទូទៅទៅពេលតម្រង់នោមអសមត្ថភាពចម្រោះជាតិពុលច្រើនបានច្រើនជាតិពុលកើនឡើងក្នុងឈាមជាពិសេសជាតិពុលតាសូមនាំឲ្យក្អួតណាបេះដូងដើរញាប់អាចកាំងបេះដូងអញ្ចឹងយើងមើលណាបាទសញ្ញានៃជំងឺជំងឺខោយតម្រង់នោមហ្នឹងយ៉ាងហៃណាបងប្អូនទី7ឈឺចុករយចកេះបាទហើយចកេះនេះនេះអាចចកេះខ្លែងតម្រង់នោមហ៎ អាចកេះកឡៃតំរងណោមចុករយជាប់អាចុករយឈឺចកេះហ្នឹងវាច្រើនតែតាក់តោងនឹងលាកតំរងណោមហ្នឹងផងទៀតណាលាកតំរងណោមឬក៏ស្ទះទឹកណោមណាណោមបានតិចខ្ញុំនិយាយអញ្ចឹងណាស្ទះទឹកណោមណោមបានតិចណាអញ្ចឹងវាចុកចកេះហើយຖືទុកចកេះអាហ្នឹងក៏ជាសញ្ញាបង្ហាញឲ្យយើងដឹងដែរណាប៉ណ្ណិចុកចកេះនឹងមានរឿងច្រើនចុកចកេះដោយសារឈើងចុកចកេះដោយសារសុสัยក៏មានដែរមិនមែនតំរងណោមទាំងអស់ទេណា បន្តែយើងយើងវិភាគទៅមើលអាអារុកសញ្ញាផ្សេងផ្សេងតើមានដែរទេអញ្ចឹងគេមើលរុកសញ្ញាមិនមែនមើលតែមួយទេមើលច្រើនច្រើនយ៉ាងអញ្ចឹងនៅចំណុចទី1ទី2ទី3 4 5 6 7អញ្ចឹងទៅបាទដូចទឹកខ្លររ្វីលអីសម្រាប់លាងតម្រងណោមអ្ហ៎ឃើញណ៎បើគួរផាកប្រើហ្នឹងណាអញ្ចឹងរុកសញ្ញាទី7គឺរុកសញ្ញាឈឺចង្កេះ ណ៎បញ្ហាតម្រង់នោមក៏អាចបណ្ដាលឲ្យឈឺចង្កេះផងដែរជាពិសេសបើតម្រង់នោមនោះរលាកឬស្ទះទឹកនោមឬកកឬក្រោះណ៎ដោយសារកកដោយសារក្រោះហើយជាដើមលាក់អញ្ចឹងទៅអាហ្នឹងក៏ឈឺចង្កេះដែរព្រោះស្ទះទៅវាចាល់ឬក៏រលាកទៅសមត្ថភាពរបស់តម្រង់នោមអាចបកកណ៎អញ្ចឹងបងបងប្អូនទាំងអស់នេះជាសញ្ញាពំពេញចំណុចដែលបង្ហាញអំពីរោគសញ្ញាដែលដែលបង្ហាញថាយើងអាចមានបញ្ហាខ្សោយតម្រង់នោម អីរោគសញ្ញាខ្លះវាឲ្យនៅពេលដែលវាខ្លាំងរោគសញ្ញាខ្លះវាឲ្យដែលវាចាប់ដើមឲ្យនៅពេលតិចតិចហ្នឹងណាប៉ុន្តែធម្មតាតិចតិចវាច្រើនថាមិនសូវទេប៉ុន្តែរោគសញ្ញាដែលដែលឲ្យតិចតិចមានមានមើលទៅនោមពុះនេះមួយអាហ្នឹងក៏ជាសញ្ញាដែរណាអាចឈឺចង្កេះនេះពីរអាហ្នឹងរោគសញ្ញាតិចតិចណាប៉ុន្តែកហើយពីហ្នឹងស្អាខ្លាំងហើយកហើយពីហ្នឹងដូចជាអ្នកក្អួតចឹងឲ្យអាហ្នឹងចូលចូលរោគសញ្ញាខ្លាំងខ្លាំងហើយ អាអស់កម្លាំងនេះក៏ក៏អាចដែរតិចតិចដែរហើយឬក៏ខ្លាំងក៏អស់កម្លាំងដែរហើយអាឆាប់ហត់ដកទាំងហើមໄຂនេះអានេះចូលធ្ងន់ដែរណាអាហើមជើងហើមដៃអានេះធ្ងន់ដែរណាទឹកนมពពុះហ្នឹងអាโรកសញ្ញាស្រាលนมតិចហ្នឹងក៏ក៏ស្រាលឬក៏អាចធ្ងន់ដែរណាអញ្ចឹងយើងមើលโรកសញ្ញាទាំង7ចំណុចដែលខ្ញុំបាទបង្ហាញជូនណាថាតើលោកអ្នកមានអាโรកសញ្ញាទាំងអស់ហ្នឹងដែរទេ ណែបើមានរោគសញ្ញានឹងទាំងអស់រូតរះដោះស្្រាយខែតតមកហើយនៅគណៈដែលតម្ងនោមមិនតាន់ខូចណែតខូចហើយគឺសេរ៉ូចាប់ហ่ะខូចហើយចាប់ហ่ะណែប្របាណាស់ມັນងាយនេះបាទតកោចឲ្យអស់លុយសូម្បីតប្រើនឹងក៏អស់លុយដែរបាទយើងសង្គ្រោះបានគូសំដែរតាប៉ុន្តែអ្នកដែលខូចហើយហ្នឹងក៏សង្គ្រោះណែដោយនៅចាក់ក្ដារអីហ្នឹងគាត់ប្រើសុខភាពគាត់ល្អ ណាប្រើប្រាស់អាទឹក ক্লোরোফিল ហ្នឹងទិញម្ដង6710ម្ដង6710ណាហ្នឹងគូធួនដែរធួនដល់ធ្នាក់អឺ8មើលលេងចាក់កើតណាណាប្រកបហ្នឹងអត់ប្រូមលៀងឈាមណាអញ្ចឹងគាត់មកប្រើប្រើធូរដល់ស្រួលទៅហើយគាត់ប្រើអស់បន្តិចឯងអស់ច្រើនណាស់ Spiroulina Maca ឯងម្ដងដបងដបងបន្តិចឯងណាអញ្ចឹងខ្ញុំនៅតែផ្ដាយផ្ដាំដល់បងបងប្អូនបងអស់ណាថាបើសិនមានរុកសញ្ញាទាំង7នេះ សពអ៊ូចិញមកថែទាំហើយណាសពផ្ដាំហើយផ្ដាំទៀតកុំទុករហូតដល់ខូចតម្រង់ណោមនោះបាទឥឡូវចង់ថែទាំយើងក៏ត្រូវដឹងដែរណាដឹងថាតើជំងឺតម្រង់ណោមហ្នឹងវាខូចដោយសារអីណាកតាអីខ្លះដែលនាំឲ្យខូចតម្រង់ណោមហ្នឹងណាយើងយើងយើងត្រូវដឹងដែរមិនអត់ដឹងទេបើអត់ដឹងអាហ្នឹងក៏ប៉ះពាល់នឹងថែទាំរបៀបមិនេចដែរឃើញទេ អញ្ចឹងសួរថាតើធ្វើដូចមួយដិចដើម្បីការពារថែទាំតម្រង់ណោមកម្អួយខូចណាបាទឥឡូវយើងមើលមូលហេតុមូលហេតុដល់ណោមខូចតម្រង់ណោមហ្នឹងតាមពិតមូលហេតុវាមានច្រើនប៉ុន្តែមូលហេតុធំធំដែលលើកយកមកជាជាបជូនបងបងប្អូនប្អូនឲ្យបានជ្រាបនោះគឺទីមួយជំងឺលើសឈាមរំរាយអញ្ចឹងសម្រាប់អ្នកដែលមានជំងឺលើសឈាមរំរាយអាហ្នឹងបង្ការទុកឲ្យហើយទៅពីព្រោះហេតុអីមិនត្រូវខូចតម្រង់ណោមគាត់នៅលើសឈាមសោះ កាលណាយើងមានជំងឺលើឈាមវាវាវាធ្វើឲ្យសម្ពាធឈាមឡើងចុះឡើងចុះនៅពេលដែលសម្ពាធឈាមវាម្ដងឡើងម្ដងចុះម្ដងឡើងម្ដងចុះរອບឆ្នាំនោះពេលនោះឯងវាធ្វើឲ្យសរសៃឈាមតម្រង់ណោមនេះដែលជាមានទួលនីតិចម្រោះនេះវាខូចព្រោះធម្មតាសម្ពាធឈាមវាបុកទៅហ្នឹងបុកទៅព្រោះម្ដងខ្លាំងទៅម្ដងវាមិននឹងស្មើអីណាបើនឹងស្មើវាអត់អីដែរបើនេះមិននឹងស្មើបុកខ្លាំងទៅ គេណាអញ្ចឹងអាចទៅសៃឈាមរົບលៀនសរសៃនៅក្នុងតម្រង់នោមរបស់យើងល្អិតតូចតូចសរសៃឈាមហ្នឹងល្អិតតូចតូចបាទអញ្ចឹងវាអាចដាច់វាអាចខូចវាអាចរលាកដោយសារកម្លាំងបុករបស់ឈាមណាកម្លាំងបុករបស់សម្ពាធឈាមនេះគេណាអញ្ចឹងហើយបានថាអ្នកដែលមានជំងឺលើឈាមរំដាយនេះគឺប្រឈមនឹងការខូចបាទប្រឈមនឹងការខូចណាខ្ញុំលើកអាមូលហេតុធំធំណាធំធំ២យកមកជម្រាបជូន ទីទីទីទៀតគឺអ្នកមានជំងឺទឹកនោមផ្អែមប្រចាំថ្ងៃអ្នកមានជំងឺទឹកនោមផ្អែមប្រចាំថ្ងៃនេះជាជាប្រភេទជំងឺដែលប្រឈមខូចខ្លាំងជាងល្អជាមធ្យមទៀតហេតុអីបានមានជំងឺទឹកនោមផ្អែមប្រចាំថ្ងៃប្រឈមខូចទ្រង់នោមខ្លាំងជាងគេបំផុតដោយសារកំហាប់ស្ករអ្នកដោយសារកំហាប់ស្ករអញ្ចឹងស្ករហ្នឹងវាខាត់ណាក្នុងឈាមហ្នឹងវាមានស្ករអញ្ចឹងអាម៉ូលេគុលរបស់ស្ករហ្នឹងវាទៅបំផ្លាញជាជាង រសៃឈាមតម្រងនោមហ្នឹងមិនថារឿងរសៃឈាមតម្រងនោមទេ subb រសៃឈាមក alé ញណាផ្សេងផ្សេងក៏ត្រូវរងគ្រោះដែរនៅពេលដែលយើងមានជំងឺទឹកនោមផ្អែមហ្នឹងហើយចុះតម្រ่อมតម្រងនោមតម្រងនោមរសៃឈាមល្អិតហើយវាងាយនឹងទទួលរងគ្រោះធ្ងន់ទៀតនៅក្នុងតម្រងនោមតមូលហ្នឹងមានរសៃឈាមល្អិតល្អិតរាប់លៀនរសៃហើយល្អិតអត់ហើយទន់ហើយងាយនឹងរងគ្រោះ ហើយចូលបើបើបើសិនទៅហោអ្នកជំងឺទឹកនោមផ្អែមគាត់មិនមានស្ករច្រើនគាត់តែមានកំហាប់ស្ករច្រើនគេទេអញ្ចឹងអាម៉ូលេគុលរបស់ស្ករវាទៅបំផ្លាញចិញ្ចាំងណាចិញ្ចាំងសរសៃរបស់តម្រងនោមហ្នឹងសរសៃឈាមតម្រងនោមងាយនឹងខូចណាណាអញ្ចឹងហើយបានអ្នកទឹកនោមផ្អែមទៅគិតគូរឲ្យមែនតេនណារឿងរ៉ាវនៃការដោះស្រាយធ្វើយ៉ាងណាឲ្យទឹកនោមផ្អែមហ្នឹងប្រព្រឹត្តទៅបានល្អណាអាហ្នឹងត្រូវព្យាបាលត្រូវព្យាបាលណា អាចទឹកនោមផ្អែមនឹងឲ្យបានត្រឹមត្រូវមិនដែរកុំឲ្យវាស្កនឹងវាឡើងកម្រិតខ្លាំងពេកអលើកឈាមនឹងត្រូវជាបាល់លើកឈាមនឹងឲ្យបានត្រឹមត្រូវឃើញទេហើយអាឈាមបាល់ទឹកនោមផ្អែមអាលើកឈាមនឹងខ្ញុំបានបញ្យលឲ្យអស់ហើយបាទមកមកមកថែទាំចេញមកដោះស្រាយចេញកុំឲ្យមានជំងឺនឹងវាឡើងឈាមរហូតណាហើយមានអាជំងឺទឹកនោមផ្អែមនឹងរាំរៃរហូតអានឹងគឺអាចបិទឈោមណាអាចបិទឈោមរងគ្រោះហ៎ អ្នកចង់បយលជូនបងបងប្អូនជម្រាបហីមានកតាផ្សេងផ្សេងទៀតកតាប្រៅប្រាស់អសុទ្ធខ្លាំងពេកក៏អ uh> ាចរងគ្រោះទៅដល់តម្រងណោមណាកត um ាទ uh ទូលទានប្រៃពេកក៏អាចរងគ្រោះទៅដល់តម្រងណោមគេនេះមានកតាផ្សំណាហើយនឹងកតាមួយទៀតជួនកាលវាបង្កឡើងដោយការរលាករបស់មេរុកអីផ្សេងផ្សេងទៀតណាប៉ុន្តែគ្រាន់តែថាជម្រាបជូនកតាធំធំដែលប្រឈមនឹងការខូចតម្រងណោមហ្នឹងគឺពីហ្នឹង មានជំងឺលើកឈាមនេះមួយហើយមានជំងឺទឹកនោមផ្អែមពីរនេះអញ្ចឹងអ្នកដែលលើកឈាមអ្នកទឹកនោមផ្អែមគឺថាមកស្វាយយល់ដោះស្រាយចេញណាបាទនឹងជួយប្រាប់តតគ្នាផងព្រោះអ្នកខ្លះគាត់អត់ដឹងទេអត់ដឹងថាគាត់ទៅប្រឈមខូចអីខូចអីទេណាដល់គាត់មានលើកឈាមគាត់មានជំងឺទឹកនោមផ្អែមបានរបៀបព្យាបាលនឹងថែទាំណារបៀបព្យាបាលថែទាំ តាក់ទងទៅនឹងមិញហ្នឹងបាននិយាយពីរឿងរោគសញ្ញាតម្រង់ណោមហ្នឹងបើសិនមានមានបញ្ហាអ៊ីចឹងៗយើងគួរតែមកថែទាំមកហើយការពារហើយហើយឬក៏ថាព្យាបាលក៏បានដែរណាពីព្រោះតម្រង់ណោមវាចាប់ខូចបដើបដើហើយណាមិនមែនធម្មតាទេវាខូចបដើបដើហើយបើវាមានសញ្ញាអ៊ីចឹងណាគ្រាន់តែវាមិនទាន់ដល់កម្រិតមួយដែលធ្ងន់ធ្ងរសង្គ្រោះបន្តឬក៏ត្រូវຈັດការទាន់ពេលវេលា ណែអានឹងវាមិនទាន់ដល់ហ្នឹងឥឡូវយើងចាប់ដើមចូលទៅក្នុងកន្ទងកណ្ដូងដែលខូចណាឧបមាថាកន្ទងខូចវានៅយ៉ាងអញ្ចឹងអាអញ្ចឹងវាវាដើរចូលហើយកាលថាមានរុកសញ្ញា7យ៉ាងដែលខ្ញុំបានលើកឡើងអម្បាញ់មិញហ្នឹងអញ្ចឹងអវ័យដែលត្រូវត្រូវព្យាបាលនោះគឺថាមានផលិតផលដើម្បីជួយដោះស្រាយប៉ុន្តែខ្ញុំបាទសុំលើកឡើងតកតងទៅក្នុងការតមសិនអវ័យដែលត្រូវតមគឺតមគ្រឿងកំប៉ុងណាឱសថពេយចេះដាច់ខាត ខ្ញុំមិនចាំបាច់លើកឈ្មោះណាផលិតផលដែលគេលក់នៅបច្ចុប្បន្ននោះទេប៉ុន្តែគាត់នៅបញ្ជាក់ថាគ្រឿងកំប៉ុងថេស្ជ្ជៈប៉ៅដែលខាតពីព្រោះអានឹងអានឹងឯងតែធ្វើខូចតម្រង់ណោមដែរណាធ្វើខូចតម្រង់ណោមអានឹងហាមហាមដែលខាតតែហ្មងណានៅពេលដែលយើងចាប់ដើមមានអញ្ចឹងអញ្ចឹងហាមហើយអត់ឲ្យហូបទេហើយបើអ្នកនៅតែរឹងរូសទទួលទៀនអានឹងចាំតែមើលទៅណាមិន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 ដាក់ទំនីអ៊ីទេប៉ុន្តែ អឺចាំត្មើទៅបើបើនៅតែរឹងរុះទទួលទានអានឹងអានឹងនឹងដឹងខ្លួនឯងយាយនឹងឯងក្រោយណាហើយកុំស្ដាយក្រោយណាអញ្ចឹងបដាំហើយបដាំទៀតអញ្ចឹងគឺរឿងពេទ្យសេចក្ដិបៅកំប៉ុងហ្នឹងណាណាហាមដាច់ខាតអ្នកដែលខោយតម្រងនោមឲ្យនៅតែប្រព្រឹត្តឬក៏អ្នកដែលមិនតន់ខោយទេប៉ុន្តែអ្នកនឹងប្រព្រឹត្តនឹងញឹកញាប់បាទអ្នកនឹងប្រព្រឹត្តញឹកញាប់បាទនេះថាមួយថ្ងៃផឹកតារោទ៍មួយថ្ងៃមួយថ្ងៃណា អានឹងរងគ្រោះហើយអត់យល់អីទេណាអឺការដោះស្រាយសុខភាពឲ្យល្អគេមិនអាចអ្នកខ្លះក៏ខ្ញុំអស់កម្លាំងចឹងខ្ញុំត្រូវផឹកហើយគេមិនអាចដោះស្រាយតាមបែបបំពេញអឺសេចក្តីត្រូវការមួយផ្លេតមួយផ្លេតនឹងទេយើងអស់កម្លាំងដោយមូលហេតុអីយើងរកមូលហេតុឬគល់នៃបញ្ហាហើយដោះស្រាយអរិយគល់នៃបញ្ហានឹងចេញហើយយើងទៅផឹកដើម្បីបងអន់នឹង ណ៎បងអំរូបសញ្ញាហ្នឹងអញ្ចឹងវាកុងរោងគ្រួសហ្នឹងណ៎អញ្ចឹងផ្ដាំឲ្យផ្ដាំទៀតឲ្យស្រុកខ្មែរយើងឃើញច្រើនណាអញ្ចឹងអញ្ចឹងអត់យល់អីមិនតិចសោះណាអត់យល់អីមិនតិចសោះគួយស្ដាយណាណ៎ស្រុកខ្មែរយើងគឺឲ្យអាมันយល់ហើយហ្នឹងអត់ចង់ចេះទៀតអត់ចង់យល់ទៀតណ៎អញ្ចឹងវាមិនដឹងថាម៉េចទេអាហ្នឹងអឺមិនដឹងថាម៉េចទេអាអត់យល់ឲ្យអត់ចង់ចេះហ្នឹងបបាក់ណ៎ ចឹងសរុបរួមទៅតមគ្រឿងកំប៉ុងណាពេទ្យជ្ជប៉ៅគឺហាមដាច់ខាតហើយតមប្រៃកាត់បថយអាហារដែលមានជាតិប្រៃអាហារដែលមានជាតិប្រៃហ្នឹងគឺថាវាប៉ះពាល់ទៅដល់តម្រងនោមនឹងខ្លាំងណាគាត់នេះអ្នកខូចតម្រងនោមមួយចំនួនហ្នឹងដោយសារគាត់ចូលជាតិហូបប្រៃពេកណាអញ្ចឹងយើងអត់ឲ្យហូបប្រៃពេកទេហើយបើអ្នកកើតទៅមកអាហ្នឹងដាច់ខាតហើយតមប្រៃដាច់ខាតទៅមកដាច់មាត់ អានឹងសម្រាប់អ្នកដែលកើតជំងឺតម្រងនោមហើយណាឬក៏ខ្សោយហ្នឹងក៏ត្រូវតែតមដែរបើចង់រស់បើចង់សុខភាពល្អជាលាឹងវិញចាប់ដើមតមមកហើយទៅអាចយ៉ាងច្រើទៅបន្តិចបួចប៉ុណ្ណេះអឺអានឹងហាមកលើកលែងអ្នកខ្លះគាត់អត់យល់គាត់គាត់ទៅជាទទួលទានទៅតាមចំណង់ចំណូលចិត្តទៅវិញគាត់អត់យល់ពីសុខភាពណា ណែគាត់ទទួលទៀហ្នឹងបើថាអូចូលចិត្តប្រៃគាត់ថាអានេះចំឡងចំនួនចិត្តរបស់ខ្ញុំមែនទេគាត់លេញហើយប្រៃណហ្មងណែអាហ្នឹងអាហ្នឹងរោងគ្រោះតម្ងណោមហ្នឹងថ្ងៃក្រោយហើយបើអ្នកខ្លះចូលចិត្តផ្អែមលេញហើយមកផ្អែមបណ្ដោយមកផ្អែមហ្នឹងប្រឈមនឹងការកើតជំងឺទឹកនោមផ្អែមហេតុអីបានហូបផ្អែមនៅប្រឈមការកើតជំងឺទឹកនោមផ្អែមដោយសារកម្រិតស្ករនៅក្នុងឈាមវាច្រើនដូច្នេះអាលំពេងវាប្រឹងបញ្ចេញអាំងសូលីន ណ៎កាលណាស្កលក្នុងជាមច្រើនលំពេងវាចាប់ដាំបច្ចេញអាំងសូលីនប្រឹងប្រឹងប្រឹងបច្ចេញមិនបច្ចេញដោយដោយដោយធម្មជាតិណានោះប្រឹងដូចយើងមនុស្សឈឺឲ្យប្រឹងធ្វើការយ៉ាងហ្នឹងណាមិនមែនទេ អញ្ចឹងអាលំពេញនឹងការកសោយបប្រឈមនឹងការខ្វះអាំងសូលីននៅពេលក្រោយនាំឲ្យកើតជំងឺទឹកនោមផ្អែមអញ្ចឹងហើយបានថាអវយវៃអាហារក៏ដោយអវយក៏ដោយគឺឲ្យតលរយៈភាពមានន័យថានៅកដាលមិនឲ្យផ្អែមពេកមិនឲ្យប្រៃពេកមិនទៅទួលទៀនទៅតាមចំណង់ឯងអាការដែលមានសុខភាពល្អមិនមែនតាមចំណង់ចិត្តយើងទេណាសុខភាពល្អគឺវាត្រូវបានអវយដែលល្អមិនមែនមិនមែនដើម្បី បំពេញចិត្តដណ្ដាតទេចិត្តបំពេញជីវហាវិញ្ញាណទេណាគឺចិញ្ចឹមកោសិកានេះណាយើងមិនមែនទៅហូបដើម្បីចិញ្ចឹមជីវហាវិញ្ញាណទេទៅយល់អញ្ចឹងណាអញ្ចឹងរឿងទឹកទឹកនោមប្រៃនេះតอมតอมប្រៃដាក់ខាតទេណាតอมប្រៃដាក់ខាតហើយបាទផឹកទឹកឲ្យបានច្រើន ណ៎តាក់តងផឹកទឹកឲ្យបានច្រើននេះអានេះសម្រាប់តើអ្នកមិនតន់ខូចទេណាបើស្អីអ្នកខូចហាមហាមផឹកទឹកច្រើនវិញណែព្រោះវាចម្រោះទឹកអត់បានយល់ទេចម្រោះទឹកអត់បានអញ្ចឹងអ្នកមិនតន់ខូចនេះផឹកឲ្យបានច្រើនដែរដើម្បីលាងវាឲ្យស្អាតណាលាងវាឲ្យស្អាតហើយជាពិសេសផឹកទឹកហ្នឹងអ្នកគេត្រូវប្រើផលិតផលទៅជាមួយណាខ្ញុំបាទណែនាំផលិតផល អអ្វីដែលបងបងបងអើយចូលទៅដល់ផលិតផលដែលគូប្រើរថៃតွមហ្នឹងណាដោះស្រាយឲ្យថៃតွមនៅក្នុងនេះជាមួយគ្នាហីព្រោះផលិតផលធម្មជាតិគឺអញ្ចឹងបាទអអ្វីនៅគូប្រើរហ្នឹងគឺនេះទឹក ক্লো រ៉ូហ្វីលនេះនេះនេះអាហ្នឹងហែដែលដែលដែលផឹកទឹកមីងខ្ញុំថាឲ្យផឹកទឹកឲ្យបានច្រើនមួយថ្ងៃយ៉ាងតិចឲ្យបាន2លីត្រហ្នឹងគឺគេដាក់ ক্লো រ៉ូហ្វីលហ្នឹងទៅជាមួយ nghe này ផឹកជាមួយ ক্লো រ៉ូហ្វីលនេះដូចខ្ញុំបាដាក់កំប៉ុងផឹកហ្នឹងគេណា បាទលេនេះទឹកទឹកសត់នេះមិនទឹកកូលេននេះទឹកសត់ធុងចម្រោះហើយយកមកដាក់គេនេះបាទដាក់ទៅខៀវខ្មៅយ៉ាងហ្នឹងខ្មៅយ៉ាងហ្នឹងអញ្ចឹងអានឹងមកពីក្លរវីលឡើងដាក់ហើយសួរថាផឹកអានឹងដើម្បីអីដើម្បីលៀងតម្រង់នោមនឹងអីលៀងកកលៀងកំបោរណាលៀងបពពួកអាស៊ីតយូរីកអាស៊ីតលៀងបពពួកសារធាតុពុលផ្សេងផ្សេងដែលរាងកាយបំបៃមកនឹងគឺថាដើម្បីកុំឲ្យកកផ្ដុំ ណែឲ្យងាយស្រួលត្រូវបានចម្រោះដោយតម្រងนมនេះណែអញ្ចឹងសម្រាប់អ្នកដែលខ្សោយលមមនឹងមកប្រើហើយឬក៏សម្រាប់អ្នកចង់ការពារណែហើយអ្នកឈឺនឹងក៏ត្រូវប្រើដែរតាមពិតទៅនោះដូចជាបងប្រុសនៅចកងែនឹងគាត់បាទទិញម្ដង7 6 7 10អីនោះបាទហើយគាត់ប្រើអូប្រើឲ្យសុខភាពគាត់ណែពីមុននឹងគេឡើងមើលហើយគេបោះចោលហើយនឹងហូចតម្រងนมណែធ្ងន់ណាស់ ហើយបន្លែទៅប្រើប្រថែមហ្នឹងគឺ ஸ்பீர ូលីណាម៉ាកាអាការប្រើ ஸ்பீர ូលីណាម៉ាកាដើម្បីឲ្យរាងកាយទាំងមូលវាដើរហើយម្យ៉ាងវាជួយកម្លាំងផងព្រោះអ្នកអ្នកដែលខ ساوي អ្នកដែលខូចក្រុមនោមហ្នឹងគាត់អស់កម្លាំងណាស់ណាគាត់ខ ساوي កម្លាំងណាអញ្ចឹងអញ្ចឹងគាត់ហូបអត់សូវបានទេអ្នកដែលចាប់ដើមខូចយូរមែនតើហូបអត់សូវបានទេណាប៉ះរមមនៅបានណាប៉ន្តែយើងនិយាយអ្នកខូចណា អ្នកខូចហូបអត់បានទេព្រោះមូលហេតុអីព្រោះគាត់កាលតែមានជំងឺអឺតម្រង់ណោមហ្នឹងហើយក្រោយទៅគាត់អាឡែស៊ីជាមួយក្លិនអាហារទៀតគ្រាន់តែក្លិនហ្នឹងក៏អួតបាត់ហើយណាក៏ក្លិនហ្នឹងក្លិនអាហារហ្នឹងក៏អួតបាត់ហើយចង់ចង់ចង់អីយ៉ាងទៅណាប៉ណ្ណដល់យកមកអួតចោលទៅទេក៏មានដែរអញ្ចឹងហើយអានេះយើងមកឲ្យប្រាស់ ஸ்ப ីរូលីណាម៉ាកាណាសម្រាប់បងបងបងអូនណាដែលដែលអឺ កម្ពុងខូចទាំងស្រងក៏ក៏ដោយក៏ត្រូវប្រើហើយអ្នកដែលមិនតាន់ខូចឯប្រើហើយហើយសម្រាប់អ្នកខូចហើយដល់សាក់លៀងឈាមអាលៀងលៀងទៅបើមិនអាចយើងប្រើប្រើតដែលដើម្បីជួយគ្នាអ្វីដែលត្រូវប្រើទៀតគឺមានមាន Colecysie Plus អា Colecysie Plus នេះប្រើដើម្បីអីដើម្បីឲ្យសម្ពាធឈាមដើម្បីឲ្យលំនឹងឈាមនឹងផងហើយដើម្បីឲ្យលំហូរឈាមនឹងបានល្អជាពិសេសលំហូរឈាមចូលទៅតម្រង់នោម បួអាអាជាមនឹងវានៅក្នុងទឹកអាទឹកនឹងវានៅក្នុងជាមអញ្ចឹងកាលណាជាមហូរចូលដំណងនោមបានល្អវាធ្វើឲ្យចម្រោះបានល្អចម្រោះជាទឹកហ្នឹងអញ្ចឹងបានយើងត្រូវប្រើ Calex C Plus ហ្នឹងផងដែរណាហើយយើងត្រូវប្រើផលិតផលនៃវីតាមីន C ប្រឆាំងនឹងការរលាកបាទការរលាកផ្សេងផ្សេងនៅក្នុងរាងកាយហ្នឹងណាអញ្ចឹងផលិតផលដែលគួរប្រើហ្នឹង4មុខហ្នឹង4មុខហ្នឹងដើម្បីថែទាំហើយបើថា ជំងឺនឹងវាមិនតន់ដាបទេយោបល់ខ្ញុំខ្ញុំថាប្រើឲជាហើយទៅបាទបីទូបីថាអស់ប្រហែលក៏ត្រូវទៅប្រើដែរព្រោះបើយើងដឹងអំពីគ្រោះថ្នាក់នៃជំងឺខូចតម្រងនោមទាំងស្រុងនេះបានយើងបានបានភ័យខ្លាចហើយយើងលែងស្ដាយលុយណាពីព្រោះដល់ពេលចំណុចហ្នឹងអឺនិយាយដោយខ្លីថាដូចខ្ញុំនិយាយលេងសើចជាមួយប្រិមិត្តយើងបងបងបងអូនតាលាយប្រិមិត្តហ្នឹងថា ទៅលក់ផ្ទះលក់តបែងហើយទៅត្រៀមលុយទៅណាមួយអាទិត្យនឹង4 500អញ្ចឹងមួយខែប្រហែលហើយគិតមើលទៅមែនទេអានឹងបើយើងឲ្យចូលឈ្មោះហ្នឹងមិនមែនឲ្យឈ្មោះឈ្មោះខូចតំរងនោមទេអត់មែនថ្ងៃឈាទេណាជំងឺហ្នឹងអត់មានសង្ឃឹមជាដូចជំងឺអីផ្សេងទេណាបាទតែកាលណាចូលដល់ដំណាក់កាលខូចតំរងនោមទាំងស្រុងលៀងឈាមអានេះគ្មានថ្ងៃជាទេណាបើបើនិយាយបរឿងជាកុំកុំនិយាយសោះ យីបរឿងថាត្រូវមកតុបមកតុបឲ្យទៅរសនៅមើឃើញគេឃើញឯងហ្នឹងសិនបានផោះអញ្ចឹងបានថាបើសិនមានសញ្ញាទាំងឡាយដូចបានលើកឡើងនេះមកដោះស្រាយចេញឲ្យតាន់ពេលវេលាគុំតុបណាគុំតុបឲ្យសោះហាមហើយហាមទៀតទោះបីត្រូវចំណាយណាលុយគួសំអីយ៉ាងណាក៏ត្រូវតែចំណាយដែរបដាំឲ្យបដាំទៀតព្រោះបើមិនអញ្ចឹងទេយើងមិនឯងចំណាយប៉ុណ្ណឹងឯងយើងមិនចំណាយតិចតួឯងយើងចំណាយច្រើនណា បាទចំណាយដូចខ្ញុំនិយាយអញ្ចឹងបាទទឹក500ហើយចុះឥឡូវ4ទឹកប្រហែល2000ឃើញទេហើយចុះឈឺនឹងប្រហែលឆ្នាំហើយមានសង្កឹមជីអត់អញ្ចឹងមើលមើលទៅដោះស្រាយពីមិនជួបជួបអ្នកដែលគាត់លាងឈាមហ្នឹងគាត់ថាអស់ផ្ទះ3 4ល្វែងណាអស់លុយប្រហែលប្រហែល ngay ទេបាទអញ្ចឹងហើយបាទនេះជាការដាស់តឿនរបស់ខ្ញុំបាទតំណាងក្រុមហ៊ុន ABC ណា បើសិនបើងបងប្អូនៗទាំងអដែលមានសញ្ញាទាំង7ចំណុចណាគឺថាអ ੰਜ ើញមកដោះស្រាយថែទាំបានហើយវាអស់លុយតិចហើយបើសិនតែមានបញ្ហាខូចតម្រងណោមហើយខ ساوي តម្រងណោមហើយក៏អ ੰਜ ើញមកដោះស្រាយចឹងប៉ុន្តែអ្វីដែលយើងអនុវត្តនៅគោលការណ៍វិជ្ជាសគឺត្រូវតែអនុវត្តដដែលណាលៀងជាមលៀងទៅប៉ុន្តែយើងត្រូវប្រើនេះដើម្បីជំនួយគ្នាអត់ចោលលៀងជាមបានទេតែសម្រាប់អ្នកដែលខ ساوي អាហ្នឹងយើងមកអនុវត្តគឺឆាប់ជាណាស់ បាទអញ្ចឹងឥឡូវនេះយើងឃើញថាចប់ហើយជំរាបជូនគ្នាៗទ្រុះទូសប៉ុណ្ណឹងបងបងប្អូនៗទាំងអស់ដែលកំពុងទស្សនាណាតាមប្រព័ន្ធ Facebook ក៏តាម YouTube ក្តីបាទគឺថាអញ្ជើញ share បាទជួយ share ឲ្យផងតតគ្នាដើម្បីចែកជូនជាចំណេះដឹងបាទអញ្ចឹងខ្ញុំបាទសូមជំរាបលាទាំងឡឹងជួបគ្នានៅពិធីបដក្រោយក្រោយទៀតបាទសូមជំរាបលា